ជាប់អញ្ចឹងណាវាអត់ជាប់ទេព្រោះវាអត់មានអីជាប់ទេហើយការដាក់កបោប្រេងជាទូទៅបើត្រូវទៅតាមបច្ចេកទេសមិនថាឥដ្ឋបរិស្ថានឬក៏ឥដ្ឋក្រហមអីក៏ដោយទេអាមុខតសហ្នឹងបាទបងបាញ់ទឹកវាមិនតិចសិនបាញ់ទឹកគោលដៅទី1គឺដើម្បីឲ្យវាអស់អាកតិចដីឲ្យវាទៅជាប់ទី2ដើម្បីឲ្យវាបស៊ីជាមួយនឹងអាកបោប្រេងហើយកបោប្រេងហ្នឹងមិនបាច់គោកខ្លាំងពេកទេរាវៗហ្នឹងបាទគ្រាន់តែបៀកមួយឆ្វាច់តែមួយដុំពីរដុំហ្នឹងមកហើយបន្តមកទៀតបងដាក់កបោនៅពីមុខទៅទល់យកទៅហើយអាឥដ្ឋនេះអាឥដ្ឋខាងមុខដែលយើងទល់ហ្នឹងណាបងដាក់ដូចឥដ្ឋក្រហមយើងទៅកបោឆ្វាត់ចឹងមក ហ្នឹងហើយលាបកបោហើយចាំដាក់ចូល រុញយកចឹងមក វាជាប់ទេ វាជាប់ល្អកាលណាយើងយើងអត់អញ្ចឹងទេយើងតម្លាក់តិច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 វាអត់សូវងាំអត់សូវណែនទេអាបាយអហ្នឹងវាអត់ហាប់ណែនដូចយើងធម្មតាយើងជុលមានន័យថាវាក្រាស់ក្រាស់ហើយបានយើងខ្ជប់យកមកទូចអញ្ចឹងវាហាប់ហើយកាលណានៅពេលដែលយើងគ្រាន់តែតម្លាក់វាអត់ណែនទេតោះតែបងដាក់អីទប់ហើយបងស៊ីតបុកចេះទៀតអញ្ចឹងការងារបើយើងគិតរយៈពេលទៅវាយឺតជាងដែលយើងដាក់កបោទៅពីមុខដោយឥដ្ឋក្រហមព្រមយកបាទហើយតែប៉ុណ្្នឹងគឺស្អាតហើយហើយលបង សម្រាប់លបងបើសិនជាបងស្រឡាញ់ថាប៉ុណ្្នឹងទទួលយកបានបងបាច់ចាប់ធ្វើអីរៀបហើយប៉ុណ្្នឹងចប់ ខ្ញុំថាមិនបាច់លាបទេ បាទព្រោះជាទូទៅលបង ស្រាល បងមានណា សំបីតាអាអាអឺអាផាតមិនគេខ្ញុំផ្ញើជូនបងនៅផ្លូវ60ម៉ែត្រណាអាផាតមិនគេឡាតាមតែទៅទាប់ទៅជួនលបងមកផ្លាប់ទៅអត់មានគេអីទាំងអស់ នេះគេមានទៅថា បាទអត់មានលៀបអត់មានអីហើយនៅអញ្ចឹង អមយើងនៅយើងទៅពោទៅនេះអត់ទេ ឥដ្ឋក្រហមយើងជាទូទៅនៅពេលដែលឥដ្ឋនេះវាដុតឆ្អិនវាអត់អីទេប៉ុន្តែបើសិនជាដុតអត់ឆ្អិនល្អយើងត្រូវការបោកបើសិនជាអត់បោកទេវាវាអត់លួយទេបាទបើសិនជាគោះទៅអត់មាំល្អយើងអាចទទួលយកបានយើងរៀបទុកចោលបងឃើញលបងខ្លះយើងរៀបទុកចោលវានៅតែស្អាតតែលបងខ្លះបងឃើញដើរទៅបងគាត់ទៅប៉ះប៉ះលបាញ់មកផ្ទាំងផ្ទាំងបាទអាហ្នឹងដោយសារអីឥដ្ឋអត់ឆ្អិនបាទអាហ្នឹង មិនត្រូវចាំ មូលហេតុអីគេអានេះវាដីបាទអានេះវាដីប៉ុន្តែចំពោះអត្តបឋានអានេះវាជាស៊ីម៉ង់អញ្ចឹងបងបោកក៏ដោយមិនបោកក៏ដោយវាដូចតែគ្នាទេវានៅតែស៊ីម៉ង់ខ្សាច់ដដែលទេ វាឡង អញ្ចឹងហើយបានយើងមិនបាច់ចាំបោកទេបាទហើយបើយើងគួបអានឹងវាដឹងតែនេះមិនជាងហើយបាទវាហាប់វាធ្ងន់វាណែនព្រោះអានេះធ្វើពីស៊ីម៉ង់ខ្សាច់ហើយគេកិនប្រហាប់វាឲ្យណែនបាទទីប្រហាប់វាឲ្យណែនអញ្ចឹងបងធ្វើទៅហើយចាក់ស៊ីម៉ង់ខ្សាច់អឺអុបសម្ភារៈដែលខ្ញុំឲ្យមកហ្នឹងបងលាយចាក់ទៅណាហើយចាក់ខ្សាច់នេះត្រូវហើយបងខ្សាច់ប៉ុណ្ណាកុំយកគ្រឿងជាងហ្នឹងទៀតណា ចា ប៉ុណ្ណឹងបានហើយ យ៉ាណា ព្រោះដោយសារគ្រើមធំពេកជាងការវាគ្រាប់ធំធំប៉ុនប៉ុនមេដៃយើងចាក់ចូលអត់រួចទេអញ្ចឹងយើងលាយអាអាយើងលាយដាក់ទឹកនេះយើងត្រាស់សេត្រូវហើយប៉ុន្តែដល់ពេលអាលាយចាក់នេះបងលាយស្ងួតសិនទៅបាទលាយលាយស៊ីម៉ង់ខ្សាច់ហ្នឹងណាលាយស៊ីម៉ង់ខ្សាច់ហើយកុំអាតន់ដាក់ទឹក ចា បាទហើយបងដាក់ទឹកមកធុងពេត្រូនេះនេះដាក់ទឹកមកប៉ុណ្ណឹងមកប្រហែលប៉ុណ្ណឹងមកហើយបងគ្រាន់តែជោកអាស៊ីម៉ង់ស្ងួតមកយកទៅយកទៅប៉ែកោប៉ុណ្ណឹងទៅឬក៏ម៉ូទ័រកោក៏បានដែរបាទហើយអានេះប្រដាប់ដុកដុកអញ្ចឹងមកយើងយកវាយកទៅចាក់បានហើយមកថាអានេះជាកំបងមកអញ្ចឹងអញ្ចឹងបងយកមកបងចាក់ចូលតាមរសជាតិទៅ ចាក់គ្រប់រុនហ្មងមក ចាក់ចាក់ទៅវាហូរទៅទាំងអស់ហើយ តែតែទាំងអស់នេះទាំងប្រហែលរុនចាក់ទាំងអស់ អឺមួយដុំបងចាក់ទៅនេះមួយម្លងមួយចាក់មួយម្លងមួយទៅ អត់នឹងចាក់ចំកដាលចា អឺចាក់អាកដាលហ្នឹងក៏បានដែរនេះអាចជ្រុងគ្រប់ហ្នឹងទាំងអស់មកណាបងណាចាក់គ្រប់អាជ្រុងហ្នឹងចូលមកតាជ្រុងជ្រុងហ្នឹងទៅហើយការចាក់ហ្នឹងបងចាក់កុំឲ្យអ៊ីចេញកពុបមកក្រៅណាចាក់គ្រាន់តែមកអើតមើលឃើញត្រឹមនេះបានហើយនេះបងត្រឹមពាក់កដាលនេះណាត្រឹមពាក់កដាលហ្នឹងទៅបានហើយព្រោះកាលណាហៀចេញមកក្រៅកពុបនៅខាងលើនេះពេលដែលបងរៀបឥតបន្តទៀតវាអត់សូវខាំល្អទេនៅខាងលើហ្នឹងអញ្ចឹងឲ្យវាប្រតាក់គ្នានៅខាងក្រោមតិច បាទអញ្ចឹងការចាក់ត្រឹមតែមកអើតមើលឃើញបងដកដៃចេញមកចាក់ណាបាទអញ្ចឹងវាប៉ុណ្ណឹងហើយគាត់រៀបស្អាតទេអីខ្សែប៉ុណ្ណេះហើយចងខ្សែប៉ុណ្ណេះដល់តែស្អាតហើយ ជើងក្រោមឡើងមាំហើយ បាទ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  អញ្ចឹងបានន័យថាយើងចាក់តាមរុននេះ អា ចាក់តាមរុននេះក៏ចាក់ទៅក៏ដល់យើងរើស រុនណាក៏បានដែររុនណាក៏បានដែរអត់មិនដោយសារ ចាក់គ្រប់រុននេះ បាទដោយសារ អូអានេះវាខាំងតា អត់ខាងទេបងទៅខាងក្រោមវាស៊ីគ្នាទាំងអស់នេះបង បីទាំងអស់ បីទាំងអស់ចូលទៅ ចាក់ចូលទាំងអស់ ចាក់ អូ អាណា ចឹងរុន ក៏ទៅ ណាក៏បានដែររុនណាក៏ចូលទៅ ប៉ុន្តែពីទូទៅយើងចាក់ចូលអាជ្រុងទៅដោយសារអីនេះវាលោតមកវាវាផ្អឹបជាមួយនឹងអារម្មណ៍នេះឲ្យស្អាតបាទឲ្យមាំល្អអញ្ចឹងអាជ្រុងចាក់ទៅល្អជាងគេហើយអាជ្រុងហ្នឹងគឺវាចំកដាឥដ្ឋទេបងចាក់មកវាចូលកដាស៊ីមកមុខតំណនេះឃើញទេដ ដល់ពេលឡើងទៅដល់លើមុខតំណអាដុំបន្តហើយការចាក់ហ្នឹងមិនបាច់ចំណាយចាក់3ដុំចឹងឯងចាំរៀបឡើងដល់ពុះ5ដុំនេះចាំចាក់ម្ដងបាទអញ្ចឹងឧមាថាឥឡូវគ្នា4នាក់ចេះអឺបង2នាក់នោះគាត់ត្រាស់សេឬក៏ត្រាស់សេតែម្នាក់បាទ ហ្នឹង ត្រាស់សេតែម្នាក់អញ្ចឹងទៅ អ្នកនេះក៏បោ ហើយម្នាក់ជួយជូនកបោមកហើយម្នាក់ជួយចាក់ហើយម្នាក់អ្នករៀបអ្នករៀបគឺអ្នករៀបឧទាហរណ៍ថាឧទាហ ខ្ញុំ រណ៍ថា ថាបើអ្នកបោកម្នាក់បោកម្នាក់ហើយនេះទេកាន់តែលឿនទៀតនេះ អត់អត់ទេអត់ទេនិយាយរួម គ្រាន់តែវាបោក វិធីដែលលឿនអឺអ្នកជូនអត់ឲ្យម្នាក់អ្នកឈរបោះហ្នឹងបោះហើយគាត់រៀបឧបមាថាបងប្រុសគាត់អ្នករៀបអញ្ចឹងគេជូនមកដល់គេដៃគាត់មកបោះមកក៏លើកដាក់បោះលើកដាក់បោះលើកដាក់ទៅហើយឧបមាថាម្នាក់ទៀតគាត់ ចាំចាក់ ដឹងទៅឈើចាក់ហ្មងខាងនេះរៀបបានកម្ពស់5ដុំទៅរៀបអាមុខទៀតទៅអ្នកចាក់ចាក់នេះទៅបាទ ចាំមកចាក់ ឥឡូវឥឡូវឥឡូវអានេះហើយនេះរៀបរៀបដល់5ដុំចាក់ជឹបទៅបាទចាក់ជឹបទៅ ដល់5ដុំដាក់ដៃមួយ បាទបាទ នេះ ដៃមួយ បុកដៃមួយមក អាទី4មិនមែនដល់ទី5ទេអាទី បាទទី4បាទទី4ហ្នឹង ឡើងមួយទៀត បាទនិយាយរួមចាប់ពី3ទឹកឡើងទៅយើងដាក់បានហើយបាទពី3ទឹកគុំដាក់ជាប់គ្រប់ដុំវិញវាវាច្រើនលឹះចូលហើយក៏គុំរហូតទៅដល់7 8ដុំដែរ5ដុំយ៉ាងច្រើនហ្នឹងយើងដាក់មួយទៅ អូខ្ញុំទូទៅអាហ្នឹងយើងចាក់ធ្នឹមយើងអានេះពីលើបាន ធ្នឹមកបាត់ពីលើយើងមានអាឥតឡើងតូនេះហ្នឹងយកមកកបាត់ពីលើ មួយហ្នឹងវាចង់ចាក់ ហើយដាក់ដៃមកស្អែកទៅ ថាចាក់ បាទដាក់ដៃមិនសរសៃ ស្អែកយើងដាក់ ផងចាក់ 4ពីលើយើងបោកស្មើពី អត់បុកស្មើបាទស្មើ ទៅ ចាក់ចាក់ដាក់ជាស្មើហ្នឹងហើយចាប់ពងចាប់ជ្រុងសើក្នុងដៅឆាត់មានតិចទៅបាន ហ្នឹងហើយ កុំឲ្យអស់លុយច្រើនហើយវាមមនឹងគ្នាអត់មានអង្គើទេមានអាលោះទៅណារួចទេឬក៏មកវិធីទៀតនោះចាក់ទៅខាងនោះចឹងចាក់អណ្ដាមកទឹកទីទឹកហ្នឹងតែអស់លុយច្រើនជាងគាត់មកក្រាពុំហ្នឹង3ថ្ងៃមកប៉ុណ្្នឹងតរេក្រាពុំបាទ ពុំចំណាយយើងក្បោបឡើងពុំទៀត ណាទិញក្រាពុំទៀតតែបើសិនជាយកអានេះគាត់ទៅគ្របពីលើវាមើលទៅឃើញសិតតែអត់តែវាមមដូចគ្នាអត់បញ្ហាទេកូនលបងកម្លៀតទៅប៉ុណ្្នឹងអត់ ពេលយើងដាក់ដាក់អាម៉ងបាប់បាប់ហ្នឹងគឺអមលុប បាទបាទគាត់ទៅលុបប្រឆិតចេះតិចមកឆិតខ្នងដៅ មកស្អាត គាត់តែបៀកស៊ីម៉ងមកទៅទៅទៅនេះ យកយកយក សយោហ្នឹងសយោហ្នឹងសយោយើងអា100ហ្នឹងកាក់ជា2មកដាក់អូខ្វោស្អាតលឹង រស់លុយ អត់មានអស់លុយច្រើនទេហើយស្អាតទៀតហើយបើនិយាយពីមុំអូខេហ្មងប៉ុណ្ណា យើ យើង ងប្រដៃមក បាទ